Chong Karoy, Rip Ring Nang Atat Bai Doi, Vire Varani, Sarai Chiril Nang Palat Doi, Krom Presoria. Nu Kriyadai Kampuchea, Sthat Krom Ka, Krup Krong Roba Ananikum Niyom Barang. មានអ្នកស្នេហាជាតិជាច្រើនបានក្រោកឡើងបះបោតស៊ូនឹងការជិះជាន់របស់ពួកបារាំងសេះទាំងនោះក្នុងចំណោមឥស្សរជនល្បីៗជាច្រើនក៏មានប្រតិជ្វងសានវងជាច្រើនព្រះអង្គបានក្រោកឡើងបះបោផងដែរហើយប្រតិជ្វងសានវងទាំងនោះក៏ត្រូវទទួលរងការធ្វើទុកបុកម្នេញពីសំណាក់ពួកបារាំងយ៉ាងច្រើនលើសលប់ក៏មានប្រតិជ្វបត្រាមួយព្រះអង្គនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តម គឺព្រះអង្គម្ចាស់នរោត្តមឌួងច័ន្ទនេតិតំណឹងចុងក្រោយសូមលើកយករឿងរ៉ាវនៃការសកុតរបស់ព្រះអង្គឆ្ងាយពីមាតុភូមិកម្ពុជានៅខណៈដែលពួកបារាំងសេះបានដឹងថាព្រះអង្គមានបំណងក្បត់នឹងពួកវាសូមសម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាទ្រង់ព្រះសណ្ដាប់និងអញ្ជើញស្ដាប់ដោយតទៅ ព្រះអង្គម្ចាស់ក្សត្រានរោត្តមឌួងច័ន្ទស្ដេចប្រសូតនៅឆ្នាំ 1861 នៅអតីតព្រះរាជធានីឧដុង្គមានជ័យព្រះរាជាណាចក្រកម្ពុជាព្រះអង្គម្ចាស់ក្សត្រាជាប្រតិបត្តិត្រានៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមនិងលោកខុនថាន់ព្រះអង្គម្ចាស់ក្សត្រាមានព្រះបញ្ញាញាណវាងវៃណាស់បានទទួលការសិក្សារៀនសូត្រជ្រៅជ្រះនិងប្រកបដោយព្រះគុណធម៌យល់អស់កិច្ចការប្រទេសជាតិ ព្រះអង្គម្ចាស់មានអ្នកម្នាង 3 រូបគឺអ្នកម្នាងរំដេងមានព្រះបុត្រា 1 ព្រះអង្គគឺអ្នកអង្គម្ចាស់នរោត្តមមុនធុនថាណីអ្នកម្នាងអុកមានព្រះបុត្រា 3 ព្រះអង្គគឺព្រះអង្គម្ចាស់នរោត្តមរដ្ឋារាំងសីនិងអ្នកអង្គម្ចាស់ក្សត្រីនរោត្តមព្រះពីផាត់ 3 អ្នកម្នាងអានមានព្រះបុត្រី 1 ព្រះអង្គគឺអ្នកអង្គម្ចាស់ក្សត្រីនរោត្តមវិលៃលៈ ព្រះអង្គម្ចាស់ក្សត្រានរោត្តមឌួងច័ន្ទគឺជាព្រះរាជវង្សមួយព្រះអង្គដែលហ៊ានក្រោកឡើងប្រឆាំងនឹងពួកអាណានិគមនិយមបារាំងរវាងពីឆ្នាំ1867ដល់ឆ្នាំ1867ដោយព្រះអង្គត្រូវបារាំងដឹងថាជាអ្នកគ្រប់គ្រងយ៉ាងពេញទំហឹងលើចលនាបះបោររបស់ព្រះអង្គស៊ីវត្ថាដែលជាព្រះបិតាឡានៃព្រះអង្គនៅឆ្នាំ 1868ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមជាអង្គម្ចាស់ជីវិតតម្កល់លើត្បូងស្ដេចប្រឈួនដោយពេលនោះព្រះអង្គមានព្រះរាជបំណងចង់ប្រគល់រាជសម្បត្តិជូនព្រះអង្គម្ចាស់នរោត្តមឌួងច័ន្ទក៏ប៉ុន្តែត្រូវបានបារាំងជំទាស់ដោយសារតែព្រះអង្គមាននិន្នាការប្រឆាំងបារាំងមិនតែប៉ុណ្ណោះពួកបារាំងបានយកលេស ថាព្រះអង្គចូលរួមចលនាបះបោប្រឆាំងបារាំងនៅប៉ុន្មានឆ្នាំមុនហើយក៏បានចាប់ខ្លួនព្រះអង្គនៅក្នុងឆ្នាំ1890នោះតែមួយឆ្នាំក្រោយមកព្រះអង្គក៏រំដោះព្រះកាយបានហើយរត់ភៀសព្រះកាយទៅជ្រកក្រោមព្រះរាជាណាចក្រថៃ ដោយទ្រង់មិនស្ងប់ព្រះហឫទ័យនឹងការជិះជាន់របស់បារាំងនិងទង្វើមើលងាយមើលថោកដល់ព្រះរាជវង្សានុវង្សពីសំណាក់ពួកបារាំងទាំងនោះជាពិសេសគឺលោករេស៊ីដង់ស៊ូពេរីយើព្រះអង្គបានយាងដំណើរទៅទីក្រុងប៉ារីសនៅខែមិថុនាឆ្នាំ1893ដើម្បីតវ៉ាប្រឆាំងនឹងការដាក់សម្ពាធមកលើព្រះរាជវង្សានុវង្សនិងការប្រមូលពន្ធដារជិះជាន់រាជខ្មែរដោយពួកបារាំង
ព្រមទាំងសុំឲ្យអគ្គទូតសាភិបាលថ្មីជំនួសលោក Albert Loos ប៉ុន្តែផ្ទុយទៅវិញអាញាធិបតីបារាំងមិនបានអើពើឡើយថែមទាំងចាប់ព្រះកាយព្រះអង្គទៀតផងហើយនាយទេសព្រះអង្គទៅប្រទេសអាល់សេរីជាដែនដីអាណានិគមនិយមបារាំងមួយនៅក្នុងទ្វីបអាហ្វ្រិកគេបានបង្ខាំងព្រះកាយព្រះអង្គឲ្យគង់នៅទីនោះរហូតដល់ព្រះអង្គសោយព្រះទីវង្គតនៅថ្ងៃទី25ខែមីនាឆ្នាំ1897ដោយសារចាញ់អាកាសធាតុនិងឈឺព្រះទ័យក្នុងព្រះជន្ម36ព្រះវស្សានៅទីក្រុងដាជេហ្វាប្រទេសអាល់សេរីសូមជម្រាបថាមកដល់សប្តាហ៍ថ្ងៃនេះព្រះអង្គម្ចាស់នរោត្តមដួងច័កនៅមានព្រះចេនិតាមួយព្រះអង្គដែលគង់ប្រជញ្ញដល់សប្តាហ៍ថ្ងៃគឺអ្នកអង្គម្ចាស់នរោត្តមបាលីដែលជាអតីតភីឡុតទ័ពអាកាសក្នុងទសវត្សរ៍ឆ្នាំ70